សួរទទួលសកម្មជនចាលោកស្រីអ្នកនាងកញ្ញាស្វាគមន៍មកកាន់កម្មវិធីហ្វុងស៊ុយបែបវិទ្យាសាស្ត្រនៅក្នុងសប្តាហ៍នេះគឺជាសប្តាហ៍ដ៏ពិសេសដែលទទួលសកម្មជននឹងបានចូលរួមអបអរសាទរនៅកិច្ចសហប្រតិបត្តិការចាពង្រីកវិសាលភាពនៃវិស័យហ្វុងស៊ុយក្នុងប្រទេសកម្ពុជាដែលជាការសហការរវាង Master ហ្វុងស៊ុយដ៏ល្បីប្រចាំប្រទេសកម្ពុជាយើងគឺ Master Naly លោកអ្នកដឹងហើយថា Master Naly គឺបានជួយដល់ចាបងប្អូនប្រជាពលរដ្ឋកម្ពុជាយើងជាច្រើនសែនអ្នកឲ្យគាត់មានចាជីវិតរស់នៅបានកាន់តែល្អប្រសើររីឯ Master មួយរូបទៀតគឺមកពីប្រទេសសង្ហបុរីគឺ Master Goh ចាលោកបានជួយដល់ការអភិវឌ្ឍជាពិសេសផ្នែកសេដ្ឋកិច្ចនៅក្នុងប្រទេសសង្ហបុរីហើយលោកមានស្នាដៃជាច្រើនចង់ដឹងថាតើហេតុអ្វីទើប Master ដ៏ល្បីទាំងពីររូបសម្រាប់ចិត្តចាចាប់ផ្ដើមឲ្យមានកិច្ចសហប្រតិបត្តិការនេះហើយការចាប់ដៃគ្នានេះនឹងជួយដល់បងប្អូនប្រជាពលរដ្ឋកម្ពុជាយើងដោយវិធីណាខ្លះនឹងជួយឲ្យយើងទាំងអស់គ្នាមានការរស់នៅដ៏ល្អបែបណាខ្លះជួបជាមួយនឹង Master ទាំងពីរតែម្ដងចាសូមជម្រាបសួរ Master Naly ជម្រាបសួរMaster Goh, welcome to Cambodia. Yeah, thanks for the invitation. Very great pleasure for all of us, and thank you for your time today. Thank you. ចាអរគុណច្រើនឥឡូវនេះជាពេលវេលាដែលសប្តាហ៍សំខាន់សប្តាហ៍ដ៏ពិសេសនៅក្នុងកម្មវិធីយើងទូទស្សនិកជនចង់ដឹងថាហេតុអ្វីបានជាមិនថានៅសុកទេហេតុអ្វីបានជាដល់ដំណាក់កាលមួយឬក៏ដល់ចំណុចមួយដែល Master Naly ចាប់ដៃគូសហការជាមួយនឹង Master ដ៏ល្បីពីប្រទេសសង្ហបុរីហើយតាមដឹងគឺមិនថាល្បីតែនៅសង្ហបុរីទេ Master Goh គឺថាជុំវិញពិភពលោកតែម្ដងក៏ប៉ុន្តែ Master Naly មុននឹងដល់សំណួរដែលនេះខ្ញុំនឹងសួរបញ្ជាក់ពីហេតុផលនេះចង់ដឹងអំពីអនុស្សាវរីយ៍ល្អៗរបស់ Master Naly ជាមួយនឹង Master Goh ជាមុនសិនថាតើជួបគ្នាស្គាល់គ្នាតាំងពីពេលណាមកហើយនៅទីណាដែរចាឬក៏នៅព្រឹត្តិការណ៍ណាមួយជាពេលវេលាដែលខ្ញុំជួប Master Goh ដំបូងគេគឺនៅជប៉ុនការប្រជុំហុងស៊ុយអន្តរជាតិដែលប្រពធ្វើនៅប្រទេសជប៉ុនចាពេលហ្នឹងគឺជាឆ្នាំដំបូងដែលខ្ញុំចូលនៅក្នុងឆាកអន្តរជាតិហើយក៏ខ្ញុំបានស្គាល់គាត់ដំបូងចាព្រោះថានៅពេលដែលយើងចូលទៅដំបូងហើយខ្មែរយើងមានតែយើងម្នាក់ឯងទេដែលចូលរួមនៅក្នុងកម្មវិធីហ្នឹងនៅពេលដែលជួបគាត់ក៏អត់ស្គាល់យើងដែរយើងក៏ដឹងថាតែសម្រាប់យើងលោកគ្រូក៏ប្រាប់ឲ្យថាគាត់អ្នកណាអញ្ចឹងនៅក្នុងហុងស៊ុយអន្តរជាតិគឺមាន Master ធំច្រើនអ្នកដែលលោកគ្រូគាត់ណែនាំអញ្ចឹងណាអញ្ចឹងយើងដឹងថាតើ Master ណាខ្លះដែលគាត់ខ្លាំងហើយធម្មតានៅពេលដែលយើងឡើងនៅក្នុងឆាកអន្តរជាតិចូលទៅគឺយើងព្យាយាមស្ងប់ស្ងាត់ដើម្បីយើងចង់ដឹងយើងរៀនមើលថាតើអ្នកណាខ្លាំងអ្នកណាខ្សោយអញ្ចឹងអ្នកខ្លាំងយើងយកអត់ពិសោធន៍ពីគាត់យើងសង្កេតសិនចានឹងជាឆ្នាំដំបូងពេលវេលាដែលជួបគាត់ឆ្នាំណាដែរនៅក្នុងឆ្នាំ2018ចា2018នេះនៅក្នុងកម្មវិធីហុងស៊ុយពិភពលោកគឺ International ហ្វុងស៊ុយចាគាត់ធ្វើនៅក្នុងប្រទេសជប៉ុនព្រោះជារៀងរាល់ឆ្នាំកម្មវិធីហុងស៊ុយប្រទេសពិភពលោកគឺធ្វើនៅតាមបណ្ដាប្រទេសផ្សេងៗនៅជុំវិញពិភពលោកជួនកាលគាត់ធ្វើនៅអូស្ត្រាលីជួនកាលគាត់ធ្វើនៅអាមេរិកជួនកាលទៅគាត់ធ្វើនៅជប៉ុនជួនកាលទៅក៏ធ្វើនៅសិង្ហបុរីម៉ាឡេជាទៅគឺជាច្រើនប្រទេសចាដូរពីមួយឆ្នាំទៅមួយឆ្នាំគឺដូរប្រទេសរហូតចាអញ្ចឹងនោះជាចំណុចផ្ដើមដែលអ្នកគ្រូស្គាល់ Master Goh តាំងពីពេលនោះមកអរគុណអ្នកគ្រូ Master Goh I actually have started my very first question to Master Naly on how the two of you met and where so she has told me the story such a beautiful one but can we hear from you as well? Okay, I think the stories are more or less the same. Yes. So we met at Japan in the year of 2018. Yes. Okay, so during this international feng shui convention. Yes. So on the stage, I saw there's a very young lady sitting over there. Okay, so it's very quiet, it's very humble. Yeah. So after this convention, so together we went for this feng shui tour. Yes. Okay, so that is where we started to talk to each other. Okay, so the very initial impression on Master Naly is that he's very humble. So, well, during my first impression, well, it's not so easy for a Cambodian without knowing Chinese to learn feng shui. So after returning to Singapore, so I decided to send some of my books to Master Naly. That's so kind of you. But it's only after a few years later that I discovered that, well, Master Naly is very famous in Cambodia. Wow. How long did it take for you to really get to know? Maybe year 2000. Yeah, year 2000. Yes. Maybe 2 to 3 years after we know each other. Yes.
Wow, she's actually very famous in her country. Yes, Cambodia. yes. I didn't notice that. ចាអរគុណដល់ Master ទាំងពីរដែលបានជំរាបពីអនុស្សាវរីយ៍ល្អមែនតើដែលនាងខ្ញុំចង់ដឹងថាតើហេតុអីបានជាពួកគាត់ទាំងពីរអ្នកស្គាល់គ្នាហើយចំណាប់អារម្មណ៍របស់ Master Goh គាត់ថាពេលឃើញ Master Naly ដំបូងឃើញថាអ្នកគ្រូនៅក្មេងចាហើយ humble ចាជាសុភាពនារីចាដាក់ខ្លួនហើយអត់មកអត់កទេស្ងាត់ល្អទេអ្នកគ្រូថាអ្នកគ្រូរងចាំមើលគេយ៉ាងម៉េចហ្នឹងអ្នកគ្រូហើយបន្ទាប់មកគាត់ក៏ឆ្ងល់ថាហេតុអីបានជាគាត់រៀងមានអត្តចរិតស្ងៀមស្ងាត់ចាហើយប្រហែលជាពិបាកអីនៅពេលដែលរៀនក្បួនហ្វុងស៊ុយប៉ុន្តែអត់អាចប្រើប្រាស់ភាសាចិនបានអញ្ចឹងសម្រាប់គាត់គិតមកអ្នកគ្រូអញ្ចឹងមានឯកសារជាភាសាអង់គ្លេសចាប៉ុន្តែដោយសារមានឯកសារជាភាសាអង់គ្លេសហើយគាត់ក៏បានថាដោយសារការគិតរបស់គាត់អញ្ចឹងហើយដល់គាត់ត្រឡប់ទៅផ្ទះវិញគាត់ក៏បានផ្ញើជាសភៅចាជាឯកសារហ្វុងស៊ុយចាជូនដល់ Master Naly ចាប៉ុន្តែគាត់ក៏ surprise ចាគាត់ភ្ញាក់ផ្អើលថា2ឆ្នាំក្រោយមកទៅបានដឹងថា Master Naly គឺជា Master ហ្វុងស៊ុយដែលល្បីខ្លាំងមែនទែននៅប្រទេសកម្ពុជា Wow so it took you about 2 to 3 years to realize she's actually very famous and she has helped a lot very humble Yes. and she's been helping a lot of people here just so many people and families thank you ចាអរគុណឥឡូវនេះទទួលទីជនចង់ដឹងបន្តទៀតថាតើ Master Goh ដែលល្បីឈ្មោះខ្លាំងជាហ្វុងស៊ុយលំដាប់ពិភពលោកអន្តរជាតិគាត់មានស្នាដៃធំអ្វីខ្លះជួយទៅដល់ការអភិវឌ្ឍជាពិសេសផ្នែកសេដ្ឋកិច្ចនៅក្នុងប្រទេសសង្ហបុរីបងប្អូនទាំងអស់សុទ្ធតែដឹងថាប្រទេសសង្ហបុរីគឺជាប្រទេសដែលជឿនលឿនស្អាតការរៀបចំគឺមានចាប្រព័ន្ធត្រឹមត្រូវមានភ្ញៀវទេសចរជាច្រើនលានអ្នកជារៀងរាល់ឆ្នាំអញ្ចឹងនាងខ្ញុំនឹងសាកសួរគាត់Yeah, for those have been in Singapore before, so Singapore have a very iconic this figure, Merlion. Yes. Okay, so Merlion is the head is in the lion's design and with this fish tail. So that represents Singapore in the past. So we have selected the this location for this Merlion, so known as the Old Merlion Park. Okay, but due to some changes, the land reclamation, so we need to say that Merlion have to relocate. Yeah, so we are being assigned by this government to do the selecting of this ideal feng shui place for the new Merlion. Yes. So that is the new Merlion located in the current position. Okay, so I think after the relocation of the this Merlion, so yeah, we can see that there are even more tourists come into the Singapore. Okay. Wow. So as you can see from the pictures, I think we can attract more tourists and also to attract more investment to Singapore. Wow. And when was that when things happened? That was, I think, in the year of 2002, whereby we relocate this Merlion. Wow, such a history and achievement that 21 years ago. you have made. ចាអ្នកគ្រូមានអីបន្ថែមថងចំណុចនេះស្នាដៃរបស់គាត់ព្រោះខ្ញុំគិតថាអ្នកគ្រូប្រកាសជាតាមដានរាល់សកម្មភាពនិងជោគជ័យរបស់ Master Goh នៅក្នុងប្រទេសគាត់ចាក៏ប៉ុន្តែ Master Goh មិនមែនត្រឹមតែរៀប Merlion របស់ប្រទេសសិង្ហបុរីទេគឺមានអគារច្រើនទៀតចាហើយបើតាមអ្វីដែលខ្ញុំដឹងគឺហុងស៊ុយរបស់ប្រទេសក៏មានចំណែកមួយរបស់គាត់ដែលក្នុងហ្នឹងគឺគាត់រៀបជាមួយនឹង Grand Master Tan ដែលជាគេបើសិនជាយើងប្រើភាសាមួយគេហៅថាស្ដេចចិនសាពិភពលោកចាគាត់ឥឡូវនេះគាត់ជាប់ចំណាត់ថ្នាក់លេខ1របស់ពិភពលោកចាហើយគាត់ក៏ជាគ្រូខ្ញុំហើយក៏ជាគ្រូរបស់គាត់ដូចគ្នាចាអញ្ចឹងហើយការរៀបចំរបស់គាត់គឺមានអគារច្រើនដែលល្បីដូចជា Paragon ក៏គាត់រៀបដែរចាអ្នកដែលទៅលេងផ្សារ Paragon នៅសិង្ហបុរីក៏ឃើញដែរចាក្នុងហ្នឹងបើសិនជាសម្រាប់ចិនសែ professional ភាគច្រើនគឺគាត់រៀបបើសិនជាកន្លែងខ្លះinvestor ខ្លះគឺគាត់អត់ open គឺយើងក៏អត់អាចសូកបានដែរអញ្ចឹងបើសិនជាកន្លែងខ្លះដែលគាត់ថាគាត់ open វាពាក់ព័ន្ធនឹងហុងស៊ុយគឺគាត់អាចសូកបានតាមអ្វីដែលខ្ញុំដឹងដោយសារខ្ញុំសិក្សាទៅគឺភាគច្រើនគឺខ្ញុំទៅធ្វើ case study ចា research ចឹងទៅបានខ្ញុំដឹងថាកន្លែងណាខ្លះទៅរៀបអីខ្លះចឹងណាចាអញ្ចឹងបានយើងដឹងថាស្នាដៃរបស់គាត់គឺធំច្រើនមែនតើចាតែយើងនឹងសូខ្លះនៅក្នុងនេះចាអរគុណអ្នកគ្រូចាទស្សនិកជននេះគឺជាស្នាដៃមួយក្នុងចំណោមស្នាដៃជាច្រើនដែល Master Goh បានសម្រេចចាដោយប្រើវិស័យហ្វុងស៊ុយជួយទៅដល់ការរៀបចំប្រទេសរបស់ចាគាត់
ប្រទេសសង្ហបុរីអត់ចោលទេកន្លែងល្បីហើយមានចាម៉ាឡេអានចារូបនិមិត្តតំណាងនៃប្រទេសសង្ហបុរីចាមានផ្សារទំនើបធំដូចជា Paragon ជាដើមហើយមានខ្ញុំMarina Bay មានក្នុង Marina នៅក្នុងមុខ Marina Bay បើយើងសម្រាប់ទេសចរក៏បើសិនជាគាត់ទៅរៀងរាល់ឆ្នាំគឺមានការដូរឆ្នាំខ្លះMarina ត្រូវការបដូរក៏មានដែរចាអញ្ចឹងការពិតមិនគួរឲ្យជឿថាវិស័យហ្វុងស៊ុយពិតជាជួយធ្វើឲ្យមនុស្សម្នាក់ក្រុមគ្រួសារនិងប្រទេសជាតិមានការរីកចម្រើនពិតប្រាកដមែនអញ្ចឹងត្រឡប់មកខាង Master Goh ជាថ្មីម្ដងទៀតចង់ដឹងថាតើគាត់មើលឃើញថាអ្នកគ្រូ Naly ចា Master Naly មានស្នាដៃអ្វីខ្លះដែលតាក់ទាញធ្វើឲ្យគាត់សម្រេចចិត្តថាមកចូលរួមដៃគូសហការគ្នា we came to know each other as mentioned in the year of 2018 so we don't really know each other well but through Facebook through some form of this subsequent IFSC event so we got to know each other so well I'm a fan of this Master Naly Facebook so last year you went to this Dubai so you mentioned that you want to have an iconic this building for Cambodia as well so I think that is a very good ambition so that is the reason why when come to selecting the suitable partner, I think with the same vision, with the same alignment of this objective to help country, to help people, I think that is important. Then that made us getting closer and closer. But at that point in time, we don't really have the kind of this concept to work with each other. It's only last trip when we were in this Cambodia. So when we brought up the kind of this collaboration, so that is where the collaboration start. ចាដល់ចំណុចនេះអ្នកគ្រូមានអ្វីត្រូវបន្ថែមព្រោះបីមិញគាត់បានជំរាបឲ្យថាគឺនៅពេលដែលតាមដានសកម្មភាពរបស់ចា Master Naly នៅលើ social media ជាពិសេស Facebook ហើយឃើញស្នាដៃល្អឃើញកិត្តិនាមគេឈ្មោះរបស់ Master Naly ហើយអ្នកគ្រូបានអញ្ជើញទៅឌូបៃចានៅក្នុងកិច្ចការងារនេះអ្នកគ្រូអាចចាបញ្ជាក់បន្ថែមពីបេសកកម្មនេះការពិតទៅដោយសារធម្មតានៅពេលដែលខ្ញុំធ្វើការខ្ញុំមានតែមានឆន្ទៈមួយគឺថាដល់ពេលដែលកាលណាខ្ញុំរៀបចំខ្ញុំគិតថាបើសិនជាករណីយើងយកជំនាញនេះយើងរៀបចំសម្រាប់តែខ្លួនឯងសម្រាប់តែភាពជោគជ័យខ្លួនឯងគឺវាមិនស័ក្តិសមនឹងអ្វីដែលយើងខំប្រឹងរៀនសូត្រមកច្រើនអញ្ចឹងទេចាហើយដោយសារតែគាត់ហើយនឹងលោកគ្រូខ្ញុំហ្នឹងគឺគាត់ជំនាញពាក់ព័ន្ធនឹងការ creative អាគារចង់និយាយថាការ design អាគារបែប landmark ចាបែបទំនើបទាន់សម័យហុងស៊ុយបែបទាន់សម័យហើយបើតាមអ្វីដែលខ្ញុំ research មកគឺថាពេលខ្លះកន្លែងខ្លះដែលមិនល្អក៏គាត់អាចកែទៅកន្លែងខ្លះដែលបេងក្រាបហើយក៏គាត់អាចកែត្រឡប់មកវិញឲ្យល្អដូចលោកនិយាយទៅគឺគាត់មានបទពិសោធន៍ខ្លាំងជាមួយលោកគ្រូធំដូចកាលខ្ញុំទៅឌូបៃចាខ្ញុំទៅឌូបៃខ្ញុំចូលចិត្ត research មើលកន្លែងណាដែលគេការរៀបហុងស៊ុយល្អហើយធ្វើឲ្យប្រទេសគាត់រីកចម្រើនអញ្ចឹងណាចាអញ្ចឹងទៅខ្ញុំតែងតែសិក្សាពីប្រទេសមួយទៅប្រទេសមួយកន្លែង landmark ដូចទៅនៅម៉ាឡេក៏ខ្ញុំទៅសិក្សាអញ្ចឹងណាអញ្ចឹងហើយខ្ញុំគិតថាប្រទេសកម្ពុជាយើងបើសិនជាយើងអាចរៀបចំបែបហ្នឹងបានដូចគេថាបើសិនជាគេមកដល់ប្រទេសកម្ពុជាយើងឲ្យទៅដល់ឃើញកន្លែងហ្នឹងទៅដល់កន្លែងហ្នឹងបានថាទៅដល់ប្រទេសកម្ពុជាដូចថាគេហោះមកស្រុកខ្មែរបើទៅដល់វាមានឯករាជ្យបានន័យថាគាត់មកដល់ប្រទេសកម្ពុជាយើងតែយើងប្រទេសយើងក៏ត្រូវតែមានអាគារដែលគេហៅថាជា landmark របស់ប្រទេសដែរចឹងទៅពួកខ្ញុំសិក្សាមើលនៅខ្ញុំគិតថាឱកាសយើងអាចនឹងធ្វើវានៅក្នុងអនាគតសម្រាប់ប្រទេសកម្ពុជាយើងហើយដោយសារតែកំឡុងពេលប្រហែលឆ្នាំនេះគឺខ្ញុំresearch ច្រើនពាក់ព័ន្ធនឹងហុងស៊ុយកន្លែងណាដែលជា location ល្អសម្រាប់ហុងស៊ុយដែលអាចថាយើងអភិវឌ្ឍទៅគឺធ្វើឲ្យប្រទេសយើងរីកចម្រើនកាន់តែខ្លាំងចឹងទៅពួកគាត់ក៏ជំនាញខាងហ្នឹងហើយខ្ញុំនៅខាង research អញ្ចឹងដល់ពេលដែលគាត់ត្រឡប់គាត់មកប្រទេសកម្ពុជាខ្ញុំឲ្យគាត់ confirm ថាអ្វីដែលខ្ញុំរៀបចំហ្នឹងតើត្រូវឬអត់ចំណុចដែលគាត់ឃើញទៅចា double check ចាដោយសារគាត់ជាមួយលោកគ្រូធំពួកខ្ញុំធ្វើអីក៏ឆ្លងដែរអញ្ចឹងកាលណាហ្នឹងយើង confirm ដើម្បី double confirm យើងចង់ដឹងថាសមត្ថភាពយើងដែលយើងជ្រើសរើសគឺកម្រិតណាតែអ្វីដែលខ្ញុំឆ្លងទៅទាំងអស់គឺបានន័យថាអ្វីដែលខ្ញុំជ្រើសរើសវាលើសពីការរំពឹងទុករបស់យើងគេហៅចូលលក្ខណៈថាល្អឥតខ្ចោះដឹងអ្វីដែលពេលខ្លះ perfect ចាចូលចិត្តអ្វីដែល perfect ចូលចិត្តអ្វីដែលមិនដូចគេតែចម្លែកតែឲ្យល្អដាច់គេអញ្ចឹងទៅយើងគិតថាដំបូងយើងគិតថាមិននឹកស្មានថាយើងអ្វីដែលយើងជ្រើសរើសហ្នឹងគឺបានល្អដល់ប៉ុណ្ណឹងឯងតែដល់ពេលយើងទៅប្រៀបធៀបជាមួយ
ប្រទេសគេដែលយើងទៅសិក្សាពីកន្លែងភូមិសាស្ត្រផ្សេងៗគឺបោះយើងលើគេចាចំណុចហ្នឹងហើយដែលគាត់គិតថាគាត់ត្រូវសហការមួយយើងចាអរគុណ Master Naly ការពិតបាននិយាយពីបងប្អូនខ្មែរយើងទាំងអស់សុទ្ធតែដឹងទទួលស្គាល់សរសើរគោរពស្រឡាញ់ហើយជឿជាក់ទុកចិត្ត Master Naly ខ្លាំងមែនទែនបាននិយាយពីទីផ្សារហ្វុងស៊ុយស្ទើរតែមិនចាំបាច់ទៅរក Master ណាផ្សេងទៀតទេព្រោះពាក្យច្រើនតាមខ្ញុំស្រាវជ្រាវទៅគាត់ទុកចិត្ត Master Naly ខ្លាំងជាងគេប៉ុន្តែ Master Naly នៅតែស្វែងរកការសហការជាមួយនឹង Master មួយរូបទៀតដល់ល្បីចាបានន័យថាខ្ញុំអត់បញ្ឈប់នឹងការអភិវឌ្ឍរបស់ខ្ញុំទេចាព្រោះយើងគិតថាធម្មតាការគិតមួយយើងគិតថាល្អហើយតែបើយើងបន្ថែមគ្នាថែមទៀតគេអាចនឹងឥតខ្ចោះជាងហ្នឹងចាហើយដោយសារស្នាដៃរបស់គាត់គឺជាមួយនឹងលោកគ្រូធំគឺអស្ចារ្យខ្លាំងអ្វីដែលខ្ញុំឃើញកន្លងមកគឺអស្ចារ្យមែនទែនសឹងថាពេលខ្លះយើងគិតថាហេតុអីគាត់ធ្វើទៅរួចចឹងណាគឺអញ្ចឹងមកខ្ញុំរៀនហើយខ្ញុំរៀនតាមរូបមន្តអញ្ចឹងខ្ញុំត្រូវការសិក្សាពី case study អញ្ចឹងខ្ញុំទៅ research ទៅដល់កន្លែងសុខចិត្តចំណាយលុយហោះទៅដល់កន្លែងដែលគាត់រៀបចំហ្នឹងគឺខ្ញុំដើរ research ប្រហែលប្រទេសដែលគាត់រៀបចំក៏ខ្ញុំទៅដែរយើងចំណាយលុយ100លានឬ200លានឬក៏300លានសាងសង់អគារមួយដែលអគារមិនមែនលក្ខណៈជាហុងស៊ុយបែបជាអគារធម្មតាអញ្ចឹងអគារធម្មតាអ្នកណាក៏អាចធ្វើបានដែរអញ្ចឹងយើងចង់ធ្វើអ្វីដែលមិនធម្មតាដែលគេធ្វើអត់កើតជារបស់ខ្លួនយើងចាអរគុណ Master Naly Master Goh I have just heard quite very interesting few things about Master Naly. You know what? In my country here, Cambodia, when it comes to the popularity or fame of Master Naly, she's been respected by so many of us. She's been loved by us as well. Let's say, put it in a very simple way that everybody loves her and trusts her, and she has helped a lot of Cambodian people. When it comes to the point of there's no need for her to actually go and work with any other feng shui master. This is what I think about her as a fan. But somehow Master Naly is still looking around, and at the end of the day, she found you, and she has decided to start working with you. So this must be something very special. So I would like you to comment on this decision by her as well. And how do you feel about this decision? Yeah, really thanks for this invitation for us to join this market of this feng shui market in Cambodia. Yeah. So as I told my this colleague that it's only the person with a great heart that can accept the so-called feng shui master with the same trade. Yeah. So that is a thing that really deserve my respect. Okay. Yeah. So I think when it comes to this collaboration, so I think is that 1 + 1 is definitely not equal to 2. 1 + 1 is definitely more than 2. Yeah. Wow. So is how well are we going to work together? Maybe we can work together to help to build up this Cambodia, and from there Master Naly will bring feng shui to global, international. Yes. ចាលោកលោកស្រីអ្នកនាងកញ្ញាសម្រាប់ការសហការដ៏អស្ចារ្យរវាង Master ដ៏ល្បីឈ្មោះទាំងពីរនេះនាងខ្ញុំជឿជាក់ថាអ្នកដែលទទួលបានប្រយោជន៍ចាជាងគេគឺយើងដែលជាប្រជាជនកម្ពុជាដែលរស់នៅទីនេះហើយដែលជាអ្នកជឿហ្វុងស៊ុយបែបវិទ្យាសាស្ត្រ Master Goh វិញគាត់បានជំរាបជូនថាគាត់មើលឃើញ Master Naly គឺជាអ្នកដែលមានមនុស្សដែលមានទឹកចិត្តល្អមានបេះដូងល្អចាចេះចង់ជួយគេអញ្ចឹងគឺជាចំណុចដែលគាត់ចាប់អារម្មណ៍ខ្លាំងហើយណាមួយមានចិត្តគំនិតដូចស្តៀងទៅនឹងការគិតរបស់ Master Goh ដែរនេះគឺជាចំណុចរួមដែលគាត់ទាំងពីរមានអញ្ចឹងខ្ញុំក៏គិតថាអ្វីដែលយើងទាំងអស់គ្នាគួរតែសប្បាយចិត្តចាអ្វីដែលយើងទាំងអស់គ្នាគួរតែរងចាំមើលថាតើការសហការនេះគាត់នឹងជួយពួកយើងបានដោយវិធីណាខ្លះដែលយើងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតឥឡូវនេះខ្ញុំសូមបន្តសំណួរជូនដល់ Master ទាំងពីរ For me as a host here I know that I have learned this is not your first time in Cambodia. You have been here for like 3 times. Yes. The very first time was just last year. Well, last year around October, So that was my very first trip. So we have some this project over here. So it's all we inform Master Naly. Yeah. So suddenly he called back. Said, I want to arrange something special for you for the trip. Yes. So after our project, so we started our amazing trip. Yes. Okay.
So that is the first time that I get to keep in touch with this Cambodia culture through this Angkor Wat. So it's a very beautiful this country with nice people, of course with nice food. Okay. So after which we returned to this Singapore. So the year I think maybe April or May. So we come back to this Cambodia again. Okay. So that was a time also invited by Master Naly to bring us tour around this Cambodia. Okay. So again, this we like to tell is a fantastic trip. Fantastic trip. And I'm sure from now on you will keep coming back here. Yeah, for sure, for again sure. and again. Yeah. So well, it's only when I am in this Cambodia, I start to sing karaoke, and I also learn this fishing from Master Naly. Okay. So I tried so many new things in this Cambodia. So to me, is that Cambodia, nothing is impossible. Yeah. That's right. So that is a wonderful part of this Cambodia. Master Naly អញ្ចឹងអាចជំរាបបន្ថែមទៀតអ្វីដែលគាត់បានទទួលយកនៅបទពិសោធន៍ល្អៗមកដើរកំសាន្តទទួលយកការងារថ្មីថ្មីសហការជាមួយនឹង Master Naly ហើយ Master Naly បានរៀបចំ trip ជូនគាត់គឺពិសេសខ្លាំងមែនតើចា៎ការពិតទៅមិញគាត់និយាយថាគាត់សហការជាមួយខ្ញុំគឺដោយសារតែទឹកចិត្តរបស់ខ្ញុំសម្រាប់ខ្ញុំដូចគ្នាដោយសារតែតាំងពីឆ្នាំ2018មនុស្សខ្ញុំស្រឡាញ់សភៅហើយខ្ញុំស្រឡាញ់ខ្ញុំរៀនខាងវិជ្ជាហុងស៊ុយគឺខ្ញុំអ្នកដែលផ្ដល់សភៅដែលសំខាន់ឲ្យខ្ញុំគឺខ្ញុំឲ្យតម្លៃ respect ខ្លាំងអញ្ចឹងចំណុចហ្នឹងហើយដែលខ្ញុំ respect គាត់តាំងពីនឹងរហូតហើយខ្ញុំសង្កេតឃើញនៅក្នុង Fengshui Master នៅលើឆាកអន្តរជាតិគឺគាត់ណៃគាត់មានបេះដូងមួយល្អគាត់ share បទពិសោធន៍គាត់ទៅគេបង្រៀនគេគឺបង្រៀនអស់ពីចិត្តអញ្ចឹងហើយសម្រាប់អ្នកក្រក៏ដោយឲ្យតែអ្នកមានទុកនៅពេលដែលសុំជំនួយពីគាត់តែងតែឲ្យជា good advisor ឲ្យគាត់បានន័យថាផ្ដល់ជាមតិយោបល់ដើម្បីឲ្យកែតម្រូវតែរៀបចំមិនឲ្យល្អបែបហ្នឹងចាដោយសារបេះដូងគាត់ល្អទើបខ្ញុំសហការពួកគាត់អត់បាននិយាយបានថាជា master មួយដែលពិបាកនឹងរើសសម្រាប់អ្នកដែលមានបេះដូងល្អអញ្ចឹងហើយមួយទៀតដែលគាត់មកស្រុកខ្មែរយើងមកប្រទេសកម្ពុជាយើងហេតុអីបានខ្ញុំរៀបចំហ្នឹងព្រោះធម្មតាកាលណា master ធំដែលមកពីបណ្ដាប្រទេសផ្សេងមិនថាជាសិង្ហបុរីឬប្រទេសណាឯងកាលណាមកដល់ស្រុកខ្មែរយើងទៅអួតអ្វីដែលជាខ្មែរអញ្ចឹងហើយយើងមិនអួតខ្លួនយើងតែយើងអួតថាអ្វីដែលជាខ្មែរប្រជាជនខ្មែរយើងបែបណាចាស់ការរស់នៅប្រទេសកម្ពុជាយើងបែបណាប្រជាជនយើងបែបណាហើយប្រទេសកម្ពុជាយើងមានកន្លែងដែលមានហុងស៊ុយល្អកម្រិតណានឹងជាចំណុចដែលខ្ញុំចង់ឲ្យពិភពលោកដឹងថាខ្មែរយើងអស្ចារ្យពួកដោយសារពួកគាត់ជាអ្នកខនសាថិនឲ្យគ្រប់មហាសេដ្ឋីធំដែលអាចនិយាយថាបើពួកគាត់ដឹងគឺស្មើនឹងយើងប្រម៉ូទប្រទេសយើងឲ្យអ្នកវិនិយោគទុនក្រៅប្រទេសមកវិនិយោគទុននៅប្រទេសកម្ពុជាយើងអញ្ចឹងហើយនៅពេលដែលពួកគាត់មកគោលគំនិតរបស់ខ្ញុំគិតថាខ្ញុំនឹងអួតគាត់ពាក់ព័ន្ធថាប្រទេសយើងមានចំណុចល្អហុងស៊ុយល្អនៅកន្លែងណាខ្លះអញ្ចឹងពេលខ្លះខ្ញុំនាំគាត់ជិះហេលីកុបទ័រទៀតចាដល់ជិះហេលីកុបទ័រចាជិះហេលីកុបទ័រដើមជិះមើលហ្មងថានៅទីក្រុងភ្នំពេញកន្លែងណាដែល location ល្អចំណេះល្អនៅប្រទេសកម្ពុជាយើងសូនណាដែលល្អហើយតំបន់ណាដែលមានហុងស៊ុយល្អ perfect អញ្ចឹងហើយខ្ញុំនាំគាត់ទៅមើលគាត់ថាគាត់ surprise ដែលគាត់ឃើញថាអូស្រុកខ្មែរយើងហុងស៊ុយល្អដល់ថ្នាក់នឹងគេហៅថាពិបាករោតែពេលគាត់ត្រឡប់ទៅវិញគាត់ប្រាប់លោកគ្រូធំដែរគាត់ថាពិបាករោសម្រាប់ដីដែលមានហុងស៊ុយល្អបែបហ្នឹងគឺពិបាករោមែនតែនតែគាត់សរសើរថាហេតុអីបានយើងរោឃើញអញ្ចឹងណាព្រោះនៅក្នុងវិស័យនេះទី1អ្វីដែលខ្ញុំធ្វើទី1គឺពង្រឹងចំណេះជំនាញវិស័យហុងស៊ុយនេះគេហៅថាវិស័យហុងស៊ុយពិតប្រាកដមិនមែនវិស័យហុងស៊ុយបែបជំនឿសាសនាទេចាអញ្ចឹងកាលណាដែលខ្ញុំចង់ពង្រឹងហ្នឹងបើខ្ញុំម្នាក់ឯងខ្ញុំគិតថាពិបាកនឹងគ្រប់គ្រងអញ្ចឹងបានខ្ញុំអាប់ដេតខ្លួនឯងសហការជាមួយអន្តរជាតិហើយបច្ចុប្បន្ននេះយើងក៏ឡើងចូលឆាកអន្តរជាតិដូចគ្នាដែរអញ្ចឹងហើយគឺកាលណាគ្រប់គ្រងចិនសែសម្រាប់ឲ្យចិនសែស្រុកយើងមានគេហៅថាមានគុណធម៌ធ្វើការកុំដើម្បីតលុយអញ្ចឹងណាដើម្បីមានចំណេះជំនាញមានក្រមសីលធម៌ច្បាស់លាស់យើងទៅមានក្រិតក្រមតាមក្រមសីលធម៌ដូចហុងស៊ុយអន្តរជាតិ ISA អញ្ចឹងគឺតលតាអ្នកនឹងប្រឡងជាប់បានអាចបាន master មិនមែនគាត់ថារៀន 2-3 វគ្គក៏ចេញ master ទេហើយគាត់គឺអញ្ចឹងគឺគាត់ថាធ្វើមិនក៏ដោយនៅពេលដែលបង្រៀនគឺយើងបង្រៀនឲ្យអស់ដើម្បីឲ្យពួកគាត់ចេះជំនាញនឹងពិតប្រាកដទៅជួយមនុស្សតែមិនមែនបានរៀន1វគ្គ 2 វគ្គដើម្បីទៅបោកគេទេ
តែក៏សរសើរអ្នកគ្រូមែនតើដែលនឹកឃើញថានាំគាត់ជូនគាត់ទៅមើលទីតាំងភូមិសាស្ត្រស្រុកយើងជាមុនសិនហើយឲ្យគាត់ចាប់អារម្មណ៍ឲ្យគាត់ដឹងថាវ៉ាវកំពិត Cambodia ចាចំណុចនេះខ្ញុំចង់បន្ថែមបន្តិចជាមូលហេតុដែលថាហេតុអីបាទខ្ញុំពន្យាពេលចូលទទួលតំណែងធំនៅក្នុងវិស័យហុងស៊ុយអន្តរជាតិនឹងព្រោះនៅក្នុងឆ្នាំ2018គឺជាឆ្នាំដែលខ្ញុំទៅជួបគាត់នៅជប៉ុនចានៅប្រទេសជប៉ុនហើយគឺឆ្នាំដំបូងដែលខ្ញុំចូលទៅថាធម្មតាថ្មីស្រឡាងដូចយើងថាទៅប្រជុំអាស៊ានអញ្ចឹងតែយើងប្រទេសតូចចូលទៅអញ្ចឹងយើងត្រូវរៀនមើលថាចំណុចខ្លាំងចំណុចល្អរបស់គេមិនបែបណាយកដឹងអ្នកណាខ្លាំងអ្នកណាមិនខ្លាំងទេអញ្ចឹងយើងត្រូវតែស្ងៀមស្ងាត់យើងមើលសិនអញ្ចឹងដល់ពេលលោកគ្រូគាត់ប្រាប់ដល់ពេលលោកគ្រូធំខ្ញុំក៏ជាចិនសែនលំដាប់ Grand Master ដូចគ្នាហើយលោកគ្រូរបស់ខ្ញុំនិងលោកគ្រូរបស់គាត់តែមួយចាភាគច្រើនរៀនតែគ្រូតែមួយទេតែពួកគាត់ចេញមុនខ្ញុំ Before 22 we start Fengshui Master right Okay, I work with him since this 2001. Yeah, 2001. Yes. 22 years. Yeah. ខ្ញុំ generation ចាខ្ញុំក្រោយជំនាន់ក្រោយឯងអាយុខ្ញុំក៏ក្រោយចាចឹងបានគាត់និយាយថានៅលើឆាកអត់ខ្ញុំក្មេងជាងគេមើលទៅកាលហ្នឹងមានរៀងតូចដែរ2018មិនឥឡូវរៀងឡើងគីឡូចាដល់ពេលអញ្ចឹងយើងចូលទៅឆាកអន្តរជាតិយើងចង់ថានាំយកអ្វីដែលល្អត្រឡប់មកប្រទេសយើងចាអរគុណ Master Naly for me I still would like to know from you how much do you know about feng shui in my country Cambodia after only 3 visits here Okay. So before we talk about this Cambodia feng shui, so yeah, we are talking about this feng shui cycle. So for the coming year, okay, the year of 2024 onward, 20 years. So Southeast Asia will be the prosper basis. So whereby Cambodia is one of the country. So with the recent political this election in your country, so I can see that there is a good potential for this development of the Cambodia. So for information, for cycle 9, yeah, this middle-aged women will gain prosperity, and we believe in the number of 10. Okay, 1 plus 9 equal to this 10. So when the middle-aged lady gain prosperity, so the young man, the middle-aged man will also gain prosperity as well. Okay, so I was told that well, the new cabinet is a young cabinet at all. Okay, so we need to say that yeah, so there is a good combination between the feng shui, the young woman, and also the young cabinet. So I think this, from the human aspect, so Cambodia is going to do even better. Okay, so I went to various places in this Cambodia. Then we can see that there is a great potential in this Cambodia. So in my country, I think yeah, we are talking about the rule and regulation. Okay. So everything seems to be rigid, but I see flexibility in this Cambodia. Yeah. So with creativity, I think that is even more important. So I do see and do wish Cambodia will have a better future in years to come. ចាអរគុណចាទស្សនិកជនលោកស្រីនាងកញ្ញានេះគឺជាចំណុចសំខាន់មួយទៀតដែលខ្ញុំចង់បញ្ជាក់ជូននៅអ្វីដែល Master Goh មានប្រសាសន៍បាញ់មិញដោយសារគាត់បានធ្វើដំណើរទស្សនកិច្ចមកប្រទេសយើងបានត្រឹមតែចំនួន3ដងទេនៅក្នុង2ឆ្នាំចុងក្រោយនេះក៏ប៉ុន្តែដែលមានការរៀបចំមានជំនួយបង្ហាញទីតាំងភូមិសាស្ត្រការរៀបចំការដំណើរទស្សនកិច្ចបានយ៉ាងល្អពីសំណាក់ Master Naly បានធ្វើឲ្យចា Master Goh មានអារម្មណ៍ថាប្រទេសរបស់យើងគឺជាប្រទេសមួយដែលពោពេញទៅដោយសក្តានុពលភាពជាពិសេសបាននិយាយពីវិស័យ Feng Shui ចាយើងនឹងរីកចម្រើនខ្លាំងអរគុណច្រើន Master Naly Thank you Master Goh for your time with us today and I think we will have a lot to talk about in our next episode ចាអ្នកគ្រូយើងជឿថានៅសប្តាហ៍ក្រោយៗយើងនឹងមានរឿងជាច្រើនដែលត្រូវនិយាយគ្នាបង្ហាញជូនដល់ទូទស្សនិកជនលោកស្រីនាងកញ្ញាអរគុណនៅក្នុងការទស្សនាកម្មវិធីរបស់យើងសប្តាហ៍នេះយើងបានដឹងហើយថាស្នាដៃធំស្នាដៃដែលល្អនៅពេលដែល Master ទាំងពីរជួបគ្នា Master Naly Master Goh ចាចាប់ដៃគ្នាកិច្ចសហប្រតិបត្តិការម្នាក់សុទ្ធតែមានគុណសម្បត្តិរៀងខ្លួនម្នាក់សុទ្ធតែមានបេះដូងចង់ជួយចាដល់ចាអ្នកដទៃចង់ជួយដល់ប្រទេសរបស់ខ្លួនកម្ពុជានិងសង្ហបុរីហើយយើងបានដឹងហើយពីមូលហេតុដែលគាត់ចាចាប់ដៃគ្នានៅក្នុងកិច្ចសហប្រតិបត្តិការនេះអញ្ចឹងបងប្អូនកំពុងតែចង់ដឹងបន្តទៀតថាតើនៅពេលដែលគាត់សហការគ្នានេះកម្ពុជា
ឬក៏សង្ហបុរីឬក៏បងប្អូនទូទាំងពិភពលោកទាំងអស់ដែលជឿលើវិស័យហ្វុងស៊ុយនឹងទទួលបានប្រយោជន៍អ្វីខ្លះហើយពួកគាត់ទាំងពីរមានផែនការអ្វីខ្លះសម្រាប់ជួយដល់ពួកយើងជួបគ្នានៅសប្តាហ៍ក្រោយចា៎នៅពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា